44 ម៉ែត្រហើយបាទសូមគោរពជំរាបសួរបងប្អូនហ្វេនសំណប់ទាំងអស់គ្នាជាទីគោរពរាប់អានបាទថ្ងៃនេះបានចេញមកលេងកន្លងហើយបងប្អូនលេងកន្លងត្រាំងបងប្អូនណាកន្លែងដែលបងប្អូនធ្លាប់ស្គាល់ដែរទេបាទកន្លែងនេះធ្លាប់មកមុនបាទលេងស្លាក27និងស្លាក30បាទហើយលើកនេះយើងមកផ្លែកបន្តិចហ្នឹងបាទមិនមែន 27GR មិនមែន 30GR ទេបាទយកតែ 17GR មកទេបាទ 4.5 17GR ទៅយកបឺតប្រវែង5 ទឹកបាទទៅយកបឺត liner ស៊ីនបាទសបកស្រោបស៊ីនរបស់ FX Impact ទៀតបាទសេតស៊ីនទាំងអស់ហើយតួនេះគឺតួ C1 បាទតួនេះមិនសូវមានបងប្អូនណាលេងព្រោះវាថ្លៃវាផលិតពីមញោមបាទ7x75បាទក្បាលមញោមវារៀងរឹងវាពិបាកធ្វើពិបាក CNC ចុះឲ្យវាថ្លៃបងប្អូននេះឥឡូវនេះយើងមកចំណាយពេលបោះជំរំកាប់មេឈើមកដោតបាំងបងប្អូនមិនជិតទេប្រហែលនេះបាទយល់នឹងដល់សន្នយើងមកថាច់ញ៉ាំដែរមកដល់ម៉ោង3កន្លះបងប្អូនធ្វើខ្ទងធ្វើអីឲ្យរួចរាល់ម៉ោង4ហើយម៉ោង4ល្ងាចស្មើនឹងម៉ោង16ហ្នឹងបាទនេះគោលដៅដែលយើងលេង44ម៉ែត្របាទ44ម៉ែត្រដើមជ្រៀកបាទខាងនេះក៏ដើមជ្រៀកដែរតែតែ30ម៉ែត្រនិង35ម៉ែត្រទេអាស្រ័យលើមេឃទុំចិត្តឬឆ្ងាយបងប្អូនណាអូខេដើម្បីដឹងលទ្ធផលយើងលេង 4.5 លេងកន្លងត្រាំងបានជាងលទ្ធផលដូចមិនសូមបងប្អូនចំណាយពេលប្រហែលជា10នាទីជាងទៅ20នាទីបងប្អូនណាសម្រាប់តាមដានទស្សនារហូតដល់ចប់វីដេអូខ្ញុំបាទ Cambodia Hunter Bobo ទាំងអស់គ្នាបាទចុះ let's go អូខេតើបងប្អូនកាប់ឆាយមកមួយហើយបាទញីបងប្អូនណាវាមកដើម35ម៉ែត្រអានេះយើងដាក់បូក60បងប្អូនណា35ម៉ែត្របាទបស៊ីទៅអូកមួយត្រេកន្លះអូខេធ្លាក់បងប្អូន48ម៉ែត្រនេះមួយទេបងប្អូននោះបាំងស្លឹកអត់សូវច្បាស់អូខេធ្លាក់បងប្អូនអូយដាំច្បាស់អត់ទេនេះបើទូរស័ព្ទហ្នឹងវាចាប់យកច្បាស់លើអូតូបងប្អូនចឹងជួនយើងគាត់នឹងងាកដៃបន្តិចក៏វាព្រាលមកវិញបងប្អូនមានអីសូមជួយអធិស្ឋានបាទកើឆាយអត់បាន1នាទីបងប្អូនណាមក2បាទនេះបងប្អូនព្រលឹមឡើងវាទៅស៊ីណាបងប្អូនហើទៅជុំក្នុងនោះជុំក្នុងនោះមានគេធ្វើសៅបងប្អូនបាទហើទៅជ្រុំខាងនោះបាទជ្រុំខាងនេះទិសខាងនេះគឺខ្នល់បាទខ្នល់ហើយនៅក្រោយយើងនេះខ្សែភ្លើងបងប្អូននេះបាទកន្លែងនេះមើលទៅឆ្ងាយទៅខ្សែភ្លើងបងប្អូនបាទនោះគោភ្លើងបាទព្រលឹមឡើងគឺវាហើតងវងរាប់ពាន់រាប់ម៉ឺនក្បាលបងប្អូនហើខាងនោះបាទហើយដល់ល្ងាចម៉ោង3កន្លះម៉ោង4អញ្ចឹងវាហើបកវិញមិញហ្នឹងវាមានហើកាត់នឹងវងបងប្អូនតែវាអត់ចុះទុំហើកាត់ហ្នឹងនេះបងប្អូនដើម30ម៉ែត្រទៅ35ម៉ែត្រណាបាទលេងបានមួយមិញញីបាទថាដើម48ម៉ែត្រនេះយើងលេងបានឈ្មោលបាទសូមជួយតាមដានទស្សនាបន្តបាទបងប្អូនមកមួយញីបាទដើម
ក្រោយខ្នងនេះទុំបបងបាត់ទៅមកពុះមិញនឹងមកដើមក្រោយនេះមកវងបាទដើមក្រោយមកវងអាមេឲ្យនវលអស់គ្រាប់បានដកបងចេញលាក់គ្រាប់ងាកមកវាហើអស់លីងពុះដើម40ម៉ែត្រទៀតចូលមកគូនកលីងគីឡូបងអត់លេងទេនោះវាទៅទុំមកដើមថ្ងៃមុនដែលយើងលេងថ្ងៃមុនលេងបាទលេងដើមនោះច្រើនណាស់បាទដើមទៀតបងប្អូនមើលវានឹងឃើញទៀតតែត្រង់ស្គាល់បងប្អូនដើមមិនទុំដើមច្រើនមែនទេបាទវាឆ្វែទុំដើមមកច្រើនទេបងប្អូនវារីដឹងមិនវាឆ្វែទៅទៀតវិលទៅទៀតទៅចូលដើមមកទៀតគូបងប្អូនតែបាំងស្លាប់បងប្អូនបាទចាំយើងដាក់ចូលសម្អាតអត់មានអីកកងបងប្អូនធ្លាក់បងប្អូនបាទអត់មានកងញ័រដៃទេបងប្អូនឥឡូវឃើញដើមនោះទុំច្រើនពេកបងប្អូនអើយទ្រាំបានទេឥឡូវនឹងបន្ថយទៅនេះដើមនោះបាទខាតចំណេញអីក៏គិតតាមហ្នឹងទៅយ៉ាងណាយើងនៅនេះយើងទៅបាន4ក្បាលហ្នឹងបងប្អូន4ក្បាលតែមួយទី4មួយចុងក្រោយមិញនៅក្នុងបាក់ស្លាបទៀតដឹងរកឃើញព្រោះអីវាធ្លាក់ពីដើមហ្នឹងទៅវាធ្លាក់ទៅខាងនោះហើយយើងមានតាមមើលវាបានណាបងប្អូនបាទវាបាំងគល់អូខេឥឡូវមានតែយើងដាក់ទុនសាក់ទៅទេបងប្អូនបាទពេលដែលធ្វើដំណើរទៅអត់បានថតទេបងប្អូនព្រោះឯវ៉ៃបានច្រើនបាទនេះវ៉ៃបានច្រើនកាន់ទៅអត់មានដៃកាន់ទូរស័ព្ទថតទេបងប្អូនអធិស្ឋានណាបាទនេះបងប្អូនលោកតាម57ម៉ែត្របើក្បាលធ្លាក់បងប្អូនទៅលើមេកសាំងទៀតវ៉ាចិត្តនេះអត់លេងអត់ផ្អើលបងប្អូននេះមកគោកអូហើយជាង4 5ហើយនៅ4 5ទៀតបងប្អូនណា1 2 3 4នេះក្រោមធំតិចនេះ42ម៉ែត្រទេបងប្អូនណាធ្លាក់មើលអូខេ55ម៉ែត្រមកទុំទៅ
យើងដល់ភ្លាមអត់បានធ្វើវីដេអូភ្លាមបងប្អូនមកពីប្រធានញ៉ាច់ពេលវេលាពាកពេកបងប្អូនណាលេងកម្មឆាយភ្លាមនេះគឺបាន3បងប្អូន4ដល់មួយទៀតអត់ធ្លាក់នឹងកន្លែងអូខេនេះ55ម៉ែត្រនេះបាក់ច្បាស់ធ្លាក់មួយបងប្អូនអូខេធ្លាក់បងប្អូនណាអានេះយើងអត់មានចាប់ជើងតម្រឬក៏បកងកងទេបងប្អូនណាបីបាញ់ទេបានមកពីវិភាគវិញបងប្អូនយើងលេងដើមច្រើនតែនៅក្រោមដើមទៅឃើញតែ2ហ្នឹងនោះណាដើម55ម៉ែត្រដើមទូចដើមទៀបនោះបងប្អូនមកពីឃើញឆ្ងាយទេបងប្អូនពោះសំហើយជា7-8ម៉ែត្របាទហើយនោះណាដើមពីដើមក្រោយអូខេឥឡូវយកបងប្អូនតោះយើងដកបាទសូមថ្លែងអំណរគុណបងប្អូនដែលបានលះបង់ពេលវេលាដ៏មានតម្លៃដើម្បីតាមដានរាល់វីដេអូឃ្លីបរបស់ខ្ញុំបាទ Cambodia Hunter Bobo បាទសូមជូនពរបងប្អូនទាំងអស់គ្នាពោពេញទៅដោយសុខភាពនិងលេងនៅវិស័យដែលយើងស្នេហានេះដោយសុវត្ថិភាពបាទទាំងខ្លួនឯងយើងនិងអ្នកដទៃនោះបងប្អូនបាទបាយបាយ